មានកូនពិតពិតអ្នកសម្រាប់អ្នកចង់មានកូនគឺមកដល់មានជំរាបសួរខ្ញុំបាទឈ្មោះដុកដាហើយនឹងនាំប្រពន្ធមកព្យាបាលនៅពេទ្យកិច្ចអឺសម្រាប់ពួកខ្ញុំមកពីខេត្តព្រៃវែងសម្រាប់ពួកខ្ញុំការរយៈពេល5ឆ្នាំប៉ុន្តែមានបញ្ហាអត់មានកូននៅពេលដែលពួកខ្ញុំស្វាត់ស្វែងស្វែងរកមន្ទីរពេទ្យមួយដែលថាអាចព្យាបាលដោះស្រាយបានពួកខ្ញុំបានឆែកមួយទៅបានឃើញក្នុង page Facebook ឈ្មោះពេទ្យហ្គិចបានពួកខ្ញុំព្យាយាមឆែកបន្តនឹងតាមដានទៅក៏សម្រេចចិត្តជាមួយប្រពន្ធមកព្យាបាលក៏មកជួបអ្នកគ្រូពេទ្យក្នុងការព្យាបាលហើយនឹងបានពិនិត្យសុខភាពប្រពន្ធនោះក៏ដឹងថាគាត់ពិបាកមានកូនដោយសារគាត់បត់ស្បូនហើយក៏មានបញ្ហារោគស្រីហើយក៏អ្នកគ្រូបានណែនាំសម្រាប់ការព្យាបាលតាមដំណាក់កាលតាមដំណាក់កាលបាទសម្រាប់ការព្យាបាលអ្នកគ្រូបានប្រាប់ណែនាំការព្យាបាលគឺរយៈពេល1ខែទៅ3ខែប៉ុន្តែបើសិនជាអត់ទាន់មានគាត់នឹងព្យាបាលថែម3ខែទៀតដោយឥតគិតថ្លៃប៉ុន្តែសម្រាប់ឥឡូវនេះគឺព្យាបាលបាន5ខែឥឡូវពួកខ្ញុំបានជោគជ័យក្នុងការមានបុត្រសម្រាប់ពួកខ្ញុំគឺមានអារម្មណ៍សប្បាយសប្បាយខ្លាំងហើយក៏អរគុណខាងលោកគ្រូពេទ្យគ្រូពេទ្យដែលបានព្យាយាមនិងក៏ការណែនាំដែលបានពួកខ្ញុំបានមានបុត្រដូចក្តីបំណងបើសិនជាបងបងឬក៏បងប្អូនដែលថាពិបាកក្នុងការមានកូនខ្ញុំសូមណែនាំមកពេទ្យកិច្ចគឺគាត់សេវាកម្មល្អហើយគឺមានទំនុកចិត្តគឺមានកូនពិតពិតអ្នកសម្រាប់អ្នកចង់មានកូនគឺមកដល់មានសម្រាប់ខ្ញុំសូមលើកទឹកចិត្តដែរបងបងដែលគាត់មកព្យាបាលនៅទីពេទ្យប៉ុន្តែមិនទាន់មានសូមបងបងព្យាយាមនឹងបន្តព្យាបាលបន្តទៀតដើម្បីមានកូនដូចខាងគ្រួសារខ្ញុំសូមកុំបាក់ទឹកចិត្តអាចមកធ្វើការទទួលព្យាបាលនៅពេទ្យកិច្ចគឺគាត់ព្យាបាលល្អហើយនឹងមានកូនពិតពិត។